លោកស្រីប៉េងមិត្តទ្រុតសច្ចុនទីមេត្រីវេទិកាប្រាក់ប្រួរកាសធាត្រូវបានប្រុសឡើងនៅរាជភ្នំពេញកាលពីសប្តាហ៍កន្លងទៅនេះដូច្នេះនៅក្នុងពេលនេះយើងខ្ញុំសូមអញ្ជើញលោកស្រីតាមដានបទសម្ភាសន៍របស់ខ្ញុំបាទជាមួយបញ្ហានេះបទនេះកម្ពុជាយើងមិនទាន់ខ្លាយទៅជាប្រទេសឧស្សាហកម្មចំណុចនេះយើងបានកំណត់ច្បាស់លាស់ដោយខ្លួនយើងហើយប៉ុន្តែហេតុអីបានជាយើងត្រូវរួមចំណែកកាត់បន្ថយការបញ្ចេញឧស្ម័នផ្ទះកញ
Moreno ដែល ខាង សហគមន៍ អឺរ៉ុប លោក ថា នេះ គឺ ជា យុទ្ធសាស្ត្រ អន្តរជាតិ ផង យុទ្ធសាស្ត្រជាតិ ផង គឺ បើ យើង អត់ មាន ការ រួម គ្នា ដើម្បី ដោះ ស្រាយ ទេ ហើយ ខិត ខំ ទៅ តាម សមត្ថភាព របស់ ខ្លួន នោះ ទេ គឺ ពុក ផែន ដី នឹង ទទួល ថាអ្នកដែលបំពួលខ្ពស់ហ្នឹងសុំមេត្តាខំឲ្យខ្លាំងតែទៀតបើមិនអញ្ចឹងវាងាប់គ្នាអ្នកទូចតែនេះខ្លាំងជាងដែលពិបាក